បានថ្ងៃនេះតាំងពីថ្ងៃចូលឆ្នាំប្រពៃណីខ្មែរឬក៏សង្ក្រាន្តខ្មែរមកម្ល៉េះនៅពេលដែលប្រជាពលរដ្ឋខ្មែរជាង21លាននាក់បានធ្វើការសាទរអបអរនៅក្នុងប្រទេសដែលចង់បង្ហាញឲ្យពិភពលោកមើលឃើញថាកម្ពុជាគឺជាប្រទេសមានសន្តិភាពមានការសប្បាយរីករាយរបស់ប្រជាពលរដ្ឋហើយនឹងចង់បង្ហាញអំពីប្រពៃណីវប្បធម៌របស់ប្រជាជនខ្លួនដែលគេហៅថាសង្ក្រាន្តឬក៏ពិធីបុណ្យចូលឆ្នាំខ្មែរមានការរុញបង្ហាញទៅលើសកម្មភាពនៃទំនៀមទម្លាប់ប្រពៃណីដើម្បីធ្វើឲ្យពិភពលោកនឹងមានការទទួលស្គាល់ក៏ដូចជាមានការបង្ហាញពិភពលោកផ្សេងទៀតឲ្យដឹងថាកម្ពុជាជាប្រទេសមួយដែលមានអរិយធម៌យូរលង់ណាស់មកហើយសម្បូរទៅដោយប្រពៃណីវប្បធម៌ចាក់ស្រេះហើយបានកប់ជ្រៅដោយសារតែរឿងសង្គ្រាម 3-400 ឆ្នាំมันបានបង្ហាញធ្វើឲ្យប្រទេសជិតខាងចេះតែប្របេះប្របោចលួចយកទៅប្រើប្រាស់ហើយបង្ហាញនៅកម្មសិទ្ធិរបស់ខ្លួននិងប្រឡែងប្រឡំមួយចំនួនហើយចំណុចនេះមានការមិនសบายចិត្តចំពោះតារាឬក៏អ្នកល្បីមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងនោះក៏មានការលើកឡើងរបស់សារព័ត៌មានក្នុងស្រុកក៏បានបង្ហាញដែរដោយចំឈ្មោះតែម្ដងដូចជាអ្នកនាងគង់ច័ន្ទស្រីមុំជាដើមហើយក៏ជាផ្នែកមួយនៃមនុស្សដែលមានឥទ្ធិពលដីទៀតដែលនៅក្នុងពេលពិធីបុណ្យសម្រាប់ជាតិសម្រាប់ប្រពៃណីជាតិបានជួយបង្ហាញបំផុសនៅការផ្សព្វផ្សាយបែរជាទៅធ្វើការផ្សព្វផ្សាយឬក៏សម្ដែងនៅភាពសบายនៅខាងក្រៅប្រទេសប៉ុន្តែហើយចំណុចនេះគឺធ្វើឲ្យមនុស្សមួយចំនួនដែលមានលក្ខណៈជាតិនិយមក៏មានការសម្ដែងការមិនសบายចិត្តហើយក៏មានការផុសនៅក្នុងការរិះគន់ចំពោះតារាមួយចំនួនឬក៏មនុស្សដែលមានអត្តពលមួយចំនួនដែលមិនខ្វល់ចំពោះប្រទេសជាតិឬក៏ប្រពៃណីវប្បធម៌របស់ខ្លួនបែរទៅលើកស្ទួយទៅដល់ប្រទេសរបស់គេនៅក្នុងគណៈពេលដែលមានភាពចាំបាច់នៅក្នុងប្រទេសរបស់ខ្លួនគឺការផ្សព្វផ្សាយអំពីពិធីបុណ្យរបស់ខ្លួនហើយទៅទុយទៅនឹងបំណងរបស់ប្រជាពលរដ្ឋភាគច្រើនគាត់បានទៅបង្ហាញនៅវប្បធម៌ទេសចរនៅប្រទេសគេបាននិយាយទៅខ្លះលើកថាការដែលមនុស្សដែលមានអត្តពលឬក៏តារាបានចេញទៅកំសាន្តខាងក្រៅលំហែអារម្មណ៍នោះវាគឺជារឿងមួយផ្ទាល់ខ្លួនជាសិទ្ធិសេរីភាពរបស់ពួកគាត់ជាថវិកានិងការចំណាយផ្សេងៗរបស់ពួកគាត់នឹងរកកន្លែងផ្លែកការធ្វើបែបនេះវាអាចនឹងមានការរឹសអើងទៅដល់ជាតិសាសន៍ទៅទៀតប៉ុន្តែមានអ្នកខ្លះថាវាមិនមែនជាការបិទបាំងសេរីភាពទេវាគឺជាឱកាសកលតិស័កឲ្យធ្វើអ្វីទៅតាមកលតិស័កហើយម្យ៉ាងទៀតក៏មានមនុស្សនៃអ្នកផ្សព្វផ្សាយរបស់ប្រទេសជិតខាងហ្នឹងក៏មកធ្វើការរិះគន់នៅក្នុងប្រទេសរបស់ខ្លួនយើងដែលផ្ទុយគ្នាទៅវិញចឹងហើយបានធ្វើឲ្យប្រជាជនមួយចំនួនមានការមិនសบายចិត្តចំពោះមនុស្សដែលមានអត្តពលនៅក្នុងកម្ពុជាហើយនឹងមនុស្សដែលជាប្រទេសជិតខាងមកធ្វើការវាយប្រហារក្នុងបំដងមួយហាក់ដូចជា
បង្កនៅអមិត្តសម្រាប់ប្រទេសជិតខាងនិងជនជាតិរបស់ប្រទេសជិតខាងខ្មែរយើងនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺមានសារព័ត៌មានក្នុងស្រុកមួយបានលើកចំពាក់ព័ន្ធជាមួយនឹងតារាសម្ដែងឈ្មោះគង់ច័ន្ទសីមុំប្រហែលថ្ងៃមុននោះគឺមានការរិះគន់ខ្លាំងខ្លាំងហើយក៏មានការស្ងប់ស្ងាត់របស់សមីខ្លួនទើបតែនៅក្នុងថ្ងៃនេះមានការចេញមុខដើម្បីសុំទោសជាសាធារណៈបន្ទាប់អំពីមានការរិះគន់យ៉ាងចាស់ដៃពីមហាជនខ្មែរពាក់ព័ន្ធនឹងការបង្ហោះចូលរួមមហាសង្ក្រាន្តថ្មីនៅលើទឹកដីនៃប្រទេសថៃអ្នកនាងគង់ច័ន្ទសីមុំក៏បានចាត់ទុកការបង្ហោះរបស់នាងពេលនោះគឺជាកំហុសអចេតនាត្បិតមិនគិតថាវានាំឲ្យមហាជនខ្មែរមិនសប្បាយចិត្តចំពោះសកម្មភាពរបស់នាងដោយនាងទៅធ្វើដំណើរទៅខាងក្រៅប្រទេសដោយមិនមានចេតនាណាមួយដើម្បីបញ្ឈឺចិត្តមហាជនខ្មែរឬក៏លើកស្ទួយនៃប្រទេសគេនោះទេតាមរយៈវីដេអូដែលឡាយតាមបណ្ដាញសង្គមកាលពីថ្ងៃទី18ខែមេសានាងគង់ច័ន្ទសីមុំក៏បានរៀបចំអំពីដំណើរដើមតងនៃរឿងរ៉ាវខាងលើនេះថាតាមពិតទៅនាងបានចេញដំណើរទៅលេងនៅទឹកដីនៃប្រទេសថៃតាំងពីថ្ងៃទី8ទី9មកម្លេះដោយសារតែនាងពុំបានដាក់គោលដៅទៅកំសាន្តនៅទីនោះនៅពេលចូលឆ្នាំនោះទេហើយនាងក៏បានបញ្ជាក់ផងដែរថាការកំសាន្តគឺនាងត្រូវជូនមិត្តភ័ក្តិរបស់នាងដែលទើបមកពីសហរដ្ឋអាមេរិកដើម្បីចង់ទៅលេងកោះមួយនៅក្នុងប្រទេសថៃតែប៉ុណ្ណោះហើយដោយសារតែមានការរាប់អានគ្នាយ៉ាងជិតស្និទ្ធនោះហើយដែលធ្វើឲ្យនាងបានលះបង់ពេលវេលាជូនមិត្តរបស់នាងទៅកាន់ទីកន្លែងនោះតាមបំណងដោយចំណាយពេលវេលាពេញមួយថ្ងៃសម្រាប់ការទៅកំសាន្តនៅទីនោះនាងក៏បាននិយាយផងដែរថាក្រោយពេលដែលត្រឡប់មកវិញនៅមុនពេលដែលពួកនាងត្រូវបានចូលសម្រាកនៅស្ថាគារគាត់ជួនមិត្តភ័ក្តិនាងក៏បានឃើញ DJ សូដានៅទីនោះផងដែរហើយធ្វើឲ្យមិត្តភ័ក្តិរបស់នាងចង់ជួបជាមួយនឹង DJ នោះយ៉ាងខ្លាំងព្រោះគាត់ក៏ជា fan DJ សូដានោះម្នាក់ផងដែរហើយឃើញបែបនេះហើយនាងក៏បានសម្រេចលុបការហោះហើរទៅស្រុកខ្មែរវិញដោយត្រូវរងចាំនៅការសម្ដែងរបស់ DJ សូដានិងសម្ដែងនៅទីនេះនៅថ្ងៃទី14ខែមេសាអ្នកនាងគង់ច័ន្ទសីមុំក៏បានលើកឡើងបន្ថែមថាការសម្ដែង DJ សូដាគឺប្រពពីក្រោមស្ថាគារតែម្ដងហើយពួកនាងក៏បានទស្សនាការសម្ដែងនោះរហូតដល់ម៉ោង8កន្លះក្រោយការទស្សនាចប់ពួកនាងក៏បានចេញមករកអ្វីញ៉ាំហើយពេលនោះហើយដែលនាងគិតថាចូលឆ្នាំឃើញគេបង្ហោះរូបព្រងព្រាតដូច្នេះនាងក៏សម្រេចហៅមិត្តភ័ក្តិថតរូបផុសមួយរូបនេះតែម្ដងនាងបញ្ជាក់ថាការផុសរូបមួយនេះគឺនាងមិនបានសរសេរអ្វីទេដោយនាងគ្រាន់តែសរសេរថារីករាយថ្ងៃចូលឆ្នាំថ្មីនាងបន្តថាក្រោយផុសរូបនាងរួចហើយនាងក៏បានចូលរួមសម្រាកព្រោះជប់ជ្រៅទៅហើយបន្ទាប់ពីភ្ញាក់ពីគេងវិញនាងក៏បានឃើញអេដមីននិងអ្នកគ្រប់គ្រងរបស់នាងថតបង្ហាញពីការរិះគន់មិនសប្បាយចិត្តចំពោះបងប្អូនខ្មែរចំពោះរូបភាពដែលនាងបានបង្ហាញនៅក្នុងពេលនោះហើយបន្ថែមពីលើនេះដែរនាងក៏បានចាប់ផ្ដើមឆ្ងល់ថាតើរូបមួយនេះមិនក៏មានប្រតិកម្មខ្លាំងម្ល៉េះពេលនោះនាងក៏ចាប់ផ្ដើមរកហេតុផលនៃរឿងមួយនេះពេលនោះនាងក៏បានឃើញមានបរិសម្នាក់មកនិយាយមិនល្អមកលើប្រទេសខ្មែររបស់យើងហើយរូបនាងផ្ទាល់ក៏ដូចជាបងប្អូនខ្មែរគឺមានការជឿចាប់ដូចគ្នា
ហេតុនេះហើយនាងក៏បានយល់ថាបងប្អូនមានប្រតិកម្មទៅលើរូបដែលនាងបានផុសនោះគឺមិនខុសទេនាងបញ្ជាក់ថាក្រោយពីដឹងរឿងរ៉ាវហេតុនេះនាងក៏សម្រេចចិត្តលុបរូបភាពទាំងនោះចោលវិញព្រោះរូបភាពនោះគឺធ្វើឲ្យបងប្អូនខ្មែរមិនសប្បាយចិត្តដោយរួមទាំងរូបនាងនោះផងដែរនាងគិតថាហេតុអីបានជានាងសាងរូបភាពមួយនេះឡើងមិនត្រូវទៅតាមកលតិសៈក៏ប៉ុន្តែកំហុសមួយនេះគឺជាកំហុសអចេតនាដោយគ្មានបំណងអ្វីឲ្យបងប្អូនខឹងទៅលើរូបនាងនោះទេគណៈពេលកន្លងមកនាងបានសាងតែភាពសប្បាយរីករាយទៅលើបណ្ដាញសង្គមសម្រាប់បងប្អូនគាំទ្រតែប៉ុណ្ណោះបើតាមនាងគង់ច័ន្ទស្រីមុំនាងទទួលស្គាល់កំហុសដោយអចេតនាមួយនេះហើយនាងមិនមានចេតនាណាមួយជួយបំផុសបំផុលពិធីចូលឆ្នាំស្រុកគេជាងស្រុកខ្លួនឯងនោះទេនាងបញ្ជាក់ថាមូលហេតុដែលនាងមិនព្រមចេញមុខបកស្រាយជុំវិញរឿងរ៉ាវមួយនេះភ្លាមៗនោះគឺដោយសារតែហេតុផលមួយនេះវាកើតឡើងភ្លាមៗពេកដែលធ្វើឲ្យនាងទទួលយកមិនបានហេតុនេះនាងក៏ត្រូវរងចាំឲ្យមានការត្រជាក់ចិត្តសិនយ៉ាងណានាងក៏សូមឲ្យមហាជនសូមយោគយល់ចំពោះនាងសម្រាប់កំហុសដែលអចេតនាមួយនេះគណៈពេលដែលនាងស្នើទស្សនិកជនមេត្តារិះគន់លើរូបនាងក្នុងន័យស្ថាបនាជាជាងបន្ទោសបង្អាប់ដោយពាក្យសម្ដីមិនល្អនៅក្នុងពេលដែលនាងតែងតែបើកទូលាយទទួលយកមតិរិះគន់ចំពោះសំណាក់បងប្អូននោះបាននេះគឺជាសារព័ត៌មានក្នុងស្រុកបានធ្វើការដកស្រង់សម្ដីរបស់គង់ច័ន្ទស្រីមុំរឿងនេះការពិតទៅមានមនុស្សមិនតិចទេដែលដើរទៅក្រៅប្រទេសក្រៅពីគង់ច័ន្ទស្រីមុំនោះហេតុអីបានជាអ្នកផ្សេងៗមិនរងនៅការរិះគន់ហើយរិះគន់តែចំពោះគង់ច័ន្ទស្រីមុំទៅវិញតើវាជារឿងយុត្តិធម៌ឬក៏អយុត្តិធម៌ការពិតទៅរឿងនេះវាជារឿងមួយដែលអាចថាអយុត្តិធម៌ក៏បានយុត្តិធម៌ក៏បានបើយើងនិយាយពីអយុត្តិធម៌គឺវាមិនស្មើភាពគ្នាប៉ុន្តែបើនិយាយពីយុត្តិធម៌គឺនៅត្រង់ថាដោយសារតែគង់ច័ន្ទសេមុំគឺជាបុគ្គលសាធារណៈដោយសាធនាងគឺជាតារាសម្ដែងហើយក៏ទទួលផលប្រយោជន៍អំពីសាធារណជនអញ្ចឹងបុគ្គលសាធារណៈនេះគឺជាបុគ្គលដែលត្រូវបម្រើនៅផលប្រយោជន៍របស់មហាជនផងដែរត្រូវមានការទទួលខុសត្រូវចំពោះមហាជនចំពោះទឹកចិត្តរបស់មហាជនហេតុអីបានជាមានការគាំទ្រហើយហេតុអីបានមានឈ្មោះជាបុគ្គលសាធារណៈបុគ្គលសាធារណៈគឺជាអាជីពមួយដែលសម្ដែងអំពីរឿងរ៉ាវអំពីវប្បធម៌យកសិល្បៈយកវប្បធម៌ប្រពៃណីខ្មែរទៅប្រើប្រាស់ដើម្បីផលប្រយោជន៍សម្រាប់បុគ្គលខ្លួននេះហើយគេហៅថាបុគ្គលសាធារណៈអញ្ចឹងដើម្បីឲ្យមានការទល់តែបុគ្គលនោះគឺជាមនុស្សដែលល្អហើយមិនមានការបិទបាំងនៅអំពើមិនល្អណាមួយចំពោះមហាជនដូច្នេះហើយបានជាមហាជនមានការមានសិទ្ធិនៅក្នុងការរិះគន់អញ្ចឹងការដែលមហាជនធ្វើការរិះគន់មិនអាចយើងមានការខឹងសម្បាឬក៏ប្រើប្រាស់សិទ្ធិរបស់ខ្លួនថាជាសិទ្ធិបុគ្គលរបស់ខ្លួនត្រូវតែធ្វើនេះធ្វើនោះអញ្ចឹងបញ្ហាមួយនេះវាអាចមានការប្រទាញប្រទង់ទៅលើមតិហើយទោះបីយ៉ាងណាក៏ដោយគុំច័ន្ទសីមុំបានយល់ច្បាស់អំពីអាជីពនឹងទូនាទីរបស់ខ្លួនហើយការប្រព្រឹត្តមួយដែលសម្ដែងការមិនសប្បាយចិត្ត
ចំពោះមហាជនឬក៏អ្នកគ្រប់គ្រងរបស់នាងអញ្ចឹងហើយបានជានាងមិនមានការប្រតិកម្មរិះគន់តបចំពោះមហាជននោះទេគឺគាត់បានទទួលនៅកំហុសដោយអចេតនានោះទេការពិតទៅគាត់មិនមែនចង់ទៅលើកតម្កើងជាតិសាសន៍គេជាងជាតិសាសន៍ខ្លួនឯងថានៅស្រុកគេល្អជាងរីកចម្រើនជាងស្រួលជាងលយជាងអានេះគឺជាគាត់លើកថាមិនមែនជាចេតនាដើម្បីប្រៀបធៀបដើម្បីបង្ហាញអំពីឱកាសរបស់នាងដែលនាងមានលទ្ធភាពជាងប្រជាពលរដ្ឋខ្មែរដើម្បីចេញទៅប្រទេសគេអ្នកមានជាងនោះហើយមកបង្អាប់ជនជាតិរបស់ខ្មែរនោះទេប៉ុន្តែទោះបីជាមានការបកស្រាយយ៉ាងណាក៏ដោយរឿងរ៉ាវសកម្មភាពវាបានលេចចេញទៅហើយវាបានជ្រុលហួសទៅហើយហើយវាជាកលតិស័កផងដែរវាមិនមែនជាថាឲ្យតែចេញទៅក្រៅប្រទេសហ្នឹងគឺជាការលើកទឹកចិត្តបណ្ដាប្រទេសផ្សេងផ្សេងហើយមិនមែនត្រឹមតែប្រទេសថៃទេប្រទេសផ្សេងក៏ដូចគ្នានោះដែរដូច្នេះហើយទោះបីជាយ៉ាងណាក៏ដោយគឺនៅក្នុងនាមបុគ្គលដែលជាមនុស្សដែលមានឥទ្ធិពលហើយមនុស្សដែលល្បីមនុស្សដែលបម្រើនៅផលប្រយោជន៍បុគ្គលមហាជនទោះបីជាទៅក្រៅប្រទេសក៏ដោយគឺมันមានការខុសឆ្គងទេប៉ុន្តែគួរណាស់តែជួយលើកតម្កើងរបស់ខ្មែរយើងឧបមាយើងទៅលេងប៉ុន្តែយើងស្លៀកពាក់របៀបខ្មែរយើងសាទរចំពោះបងប្អូនមហាជនខ្មែរយើងនៅក្នុងប្រទេសដោយគ្រាន់តែប្រើពាក្យថាសូមគាំទ្របងប្អូនប្រជាជនខ្មែរយើងនៅក្នុងប្រទេសសប្បាយរីករាយហើយយើងដោយសារតែជាប់ទៅលើការងារនេះការងារនោះហើយមានការសោកស្ដាយមិនបានទៅចូលរួមអីនេះគឺជារឿងមួយដែលអាចចេញទៅក្រៅប្រទេសហើយជួយលើកតម្កើងរបស់ប្រពៃណីវប្បធម៌និងទឹកចិត្តរបស់ប្រជាជនខ្មែរនេះក៏ជាវិធីវៃឆ្លាតមួយរបស់មនុស្សល្បីល្បីឬក៏តារារបស់កម្ពុជាផងដែរហើយបើយើងនិយាយទៅថាវាជារឿងតូចតាចមិនគួរលើកយកមកនិយាយការពិតទៅវាមិនមែនតូចវាអាចជារឿងមួយដែលពាក់ព័ន្ធទៅនឹងផ្លូវចិត្តរបស់មហាជនខ្មែរយ៉ាងច្រើនអញ្ចឹងរឿងនេះវាគឺជាមេរៀនមួយសម្រាប់បងប្អូនយើងដែលជាអ្នកដែលមានឥទ្ធិពលអ្នកមានឬក៏តារាល្បីល្បីជាដើមបើទោះបីជានៅក្នុងស្ថានភាពដែលប្រទេសជាតិជាប់នៅក្នុងធុរៈសម្រាប់រួមគ្នាលើកស្ទួយណាមួយហើយមិនបានចូលរួមក៏មិនគួរទៅធ្វើអ្វីដែលបង្ហាញនៅការមិនផ្ដល់តម្លៃឬក៏ផ្ដល់តម្លៃទៅនៅប្រទេសគេឬក៏មិនអើពើចំពោះសកម្មភាពរបស់ប្រជាជនរបស់យើងនៅក្នុងប្រទេសនោះទេពាក់ព័ន្ធជាមួយនឹងមនុស្សនៃប្រទេសដទៃគេចូលមកបង្អាប់រឿងខ្មែរយើងកន្លែងនេះកន្លែងនោះមិនល្អអវិជ្ជមានជាដើមការពិតទៅវាជារឿងមួយដែលពេលខ្លះជាព័ត៌មានមិនពិតហើយក៏ត្រូវឲ្យកម្ពុជាយើងមហាជនកម្ពុជាបំផុសនៅព័ត៌មានវិជ្ជមានល្អល្អដើម្បីលុបបំបាត់នៅការរិះគន់របស់បុគ្គលនេះរដ្ឋាភិបាលក៏គួរតែរួមគ្នាមើលដែរថាតើបុគ្គលនេះមកក្នុងចេតនាមួយនិយាយព័ត៌មានមិនពិតប្រកបឬក៏យ៉ាងណាមិនមែនមានន័យថាបិទសេរីភាពមិនឲ្យគេផ្សព្វផ្សាយទេប៉ុន្តែផ្សាយលើព័ត៌មានពិតឧទាហរណ៍ទៅលើបរិសុទ្ធម្នាក់ដែលជាជនជាតិថៃមកធ្វើការផ្សព្វផ្សាយនៅពេលព្រឹក
នៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរទី1ហើយសើចចំអកថាកម្ពុជាខេត្តសៀមរាបស្ងាត់ជងុំសង្ក្រាននេះជាសង្ក្រានកម្ពុជាហេតុអីស្ងាត់ដូចចៅលុចសេះហើយនេះគឺជាការមួយដែលព័ត៌មានមកធ្វើការវាយប្រហារមិនមែនជាព័ត៌មាននៃសេចក្តីរាយការណ៍ដែលមិនគ្រប់ជ្រុងជ្រោយនោះទេដោយមិនស្គាល់ទំនៀមទម្លាប់ប្រពៃណីរបស់អ្នកស្រុកដូច្នេះហើយព័ត៌មានប្រភេទនេះគឺគេហៅព័ត៌មានបំផ្លើសបំភាន់ហើយដើម្បីជន់ពន្លិចនិងការរើសអើងហើយគួរតែចាត់ទៅលើវិធានការបុគ្គលនេះឲ្យមានការឆ្លើយតបឡើងវិញអំពីសកម្មភាពជាក់ស្ដែងនិងទំនៀមទម្លាប់របស់ខ្មែរយើងពីព្រោះថាពិធីបុណ្យនៅក្នុងពេលព្រឹកខ្មែរយើងមិនសូវចេញមកលេងកំសាន្តអ៊ូអរដូចពេលរសៀលឬក៏ពេលយប់នោះទេអញ្ចឹងមិនស្គាល់ពីទំនៀមទម្លាប់របស់កម្ពុជាបែរជាផ្សាយព័ត៌មានយកអារម្មណ៍របស់ខ្លួនធ្វើការផ្សព្វផ្សាយដោយមិនឆ្វេងយល់អំពីទំនៀមទម្លាប់ប្រពៃណីរបស់អ្នកស្រុកវាគឺជាកំហុសឆ្គងមួយក្នុងការផ្សព្វផ្សាយដើម្បីចងនៅព័ត៌មានមិនត្រឹមត្រូវបាទសូមអរគុណ